សុខនឹងទៅយកតាតែមួយមកខ្ញុំមិនអាចទៅយកកំប៉ុងនេះអានឹងដល់កំប៉ុងដៃមួយខ្ញុំចាំទៅទៅយោទៅយោទៅប្រែអីទៅដល់នោះប្រែយោហ្នឹងនេះវាអូស្ទេអូស្ទេអានទៅយ៉ាងទៅទៅចាក់ទៅខ្ញុំអានច្បាស់នេះមួយហ្នឹងណាពីយ៉ាសេអាសេអានោះថ្ងៃនេះបើកថ្ងៃច្រឡះល្អអើយអីថាតាមពីរឹសគល់រហូតដល់ចុងគល់អីដល់ចុងគល់ដល់ទីបញ្ចប់អានឹងដល់ពីវត្តរត់ទៅដល់ឡើងចោលម្ញាំងាយមែនដឹងចូលមកងួនទៀតថាគីខាងនេះក៏ថាគីដែរអ
នោះខាងនោះទេនោះហើយបញ្ចូលយកដៃក្នុងកំប៉ុងទេមិនមែនលេមានដៃទេដល់ទៀតលក្ខចាំហ្នឹងវាអង្គមិនខំមកដល់ខាងនេះតែវាទៅទៀតទៅយកមានໃຫយទៀតបងបោះចូលកលៀនតែមកបោះចូលពីជាន់បាទដល់កន្លែងនេះគឺអេណាក៏លើកនេះគេពីយោមកយោយំអត់យោប្រំតិចដល់តិចឡាយនឹងគេអត់យកសូវយកជាប់ថ្ងៃហ្នឹងឡាយយើងវាមានតែឡាយតំបន់ហ្នឹងមានតែប្រមាណហ្នឹងមកចោលមួយគុណថ្ងៃមុនសត្វតាម៉ាស់ម៉ាស់នៅក្នុងប្រអប់ក្លុំបីចិត្តចិត្តហ្នឹងយកមកចោលហ្មងវិញឆាគេនេះហ្នឹងគេប្រើហើយគេយកមកចោលអាហ្នឹងដាក់ប្រកាត់ភ្លើងបានតាពូអាវិញឆាហ្នឹងយកប្រកាត់ភ្លើងឬក៏នេះគាត់យកប្រកាត់ភ្លើងឬក៏ដាក់នេះហ៎